រយៈពេល2 ម៉ោងនៅក្នុងមេរៀននេះសិស្សនឹងរៀនពីរបៀបដែលអាហារត្រូវបានផលិតនិងកែច្នៃពួកគេនឹងសិក្សាទាំងគុណសម្បត្តិនិងគុណវិបត្តិនៃដំណើរការនៃការកែច្នៃអាហារទាំងនេះបន្ទាប់ពីសិក្សាមេរៀននេះសិស្សនឹងទទួលបានសម្បទាចំនួន3ដូចជា 1. វិជ្ជាសម្បទារៀបរាប់បានពីការច្នៃអាហារទូទៅដូចជាត្រីអង្ករនិងសណ្តែកសៀងរៀបរាប់បានពីគុណសម្បត្តិនិងគុណវិបត្តិនៃការកែច្នៃអាហារ 2. បំណិនសម្បទាកំណត់ប្រភពនៃអាហារកែច្នៃមួយចំនួនដូចជាត្រីអង្ករនិងសណ្តែកសៀងជ្រើសរើសអាហារដោយគិតពីគុណសម្បត្តិនិងគុណវិបត្តិនៃការកែច្នៃអាហារ 3. ចរិយាសម្បទាយកចិត្តទុកដាក់បរិភោគអាហារសុខភាពនិងកាត់បន្ថយបរិភោគអាហារកែច្នៃដើម្បីសុខភាពកាន់តែប្រសើរអាហារកែច្នៃគឺជាអាហារទាំងឡាយណាដែលត្រូវបានបំលែងនៅក្នុងអំឡុងពេលនៃការរៀបចំដើម្បីឲ្យកាន់តែមានភាពងាយស្រួលក្នុងការទុកដាក់រក្សាឲ្យបានយូរឬកាន់តែមានរសជាតិអាហារមួយចំនួនគឺមានការកែច្នៃច្រើនជាងអាហារផ្សេងទៀតសប្តាហ៍ថ្ងៃនេះអាហារភាគច្រើនដែលយើងទទួលទានត្រូវបានកែច្នៃតាមរបៀបផ្សេងៗឧទាហរណ៍យើងមិនអាចទទួលទានអង្ករឆៅបានទេហើយវាក៏មិនល្អសម្រាប់រាងកាយរបស់យើងដែលត្រូវបរិភោគអាហារឆៅការចម្អិនអង្ករក៏ជាផ្នែកមួយនៃការកែច្នៃផងដែរតើអាហារត្រូវបានច្នៃដោយវិធីសាស្ត្រអ្វីខ្លះមានវិធីសាស្ត្រផ្សេងៗក្នុងការកែច្នៃអាហារដូចជាការចម្អិនដោយប្រើកម្ដៅការសម្ងួតការផ្អាប់និងតាមវិធីច្រើនទៀតតើអាហារប្រភេទណាខ្លះដែលអាចកែច្នៃបានមានមុខអាហារជាច្រើនប្រភេទដែលយើងអាចកែច្នៃបានប៉ុន្តែនៅក្នុងមេរៀននេះសិស្សនឹងត្រូវបានណែនាំនូវអាហារ3ប្រភេទដែលជាប្រភេទអាហារសាមញ្ញបំផុតនៅក្នុងប្រទេសមុខអាហារទាំងនោះមានដូចជាត្រីអង្ករនិងសណ្តែកសៀងតើត្រីអាចកែច្នៃចេញជាមុខអាហារអ្វីខ្លះអាហារកែច្នៃមានច្រើនប្រភេទចេញពីត្រីមានដូចជាត្រីងៀតទឹកត្រីប្រហុកផ្អកប្រហិតត្រីនិងសាច់ត្រីផាត់ឬអាហារច្រើនមុខទៀតតោះពួកយើងពិនិត្យមើលមុខអាហារនីមួយៗនៅពេលដែលត្រីត្រូវបានសម្អាតនិងធ្វើរួចបន្ទាប់មកមានការប្រឡាក់គ្រឿងផ្សំតាមចំណង់ចំណូលចិត្តហើយហាលក្រោមពន្លឺថ្ងៃនោះវានឹងក្លាយទៅជាត្រីងៀតចុះចំណែកទឹកត្រីវិញតើវាត្រូវបានបង្កើតដោយរបៀបណានៅពេលដែលត្រីត្រូវបានសម្អាតនិងធ្វើរួចបន្ទាប់មកប្រឡាក់ជាមួយនឹងអំបិលហើយផ្អាប់ទុកជាច្រើនខែឲ្យក្លាយទៅជាប្រហុកបន្ទាប់មកទៀតស្រង់សាច់ត្រីប្រហុកមកដាំជាមួយនឹងទឹកតិចឬច្រើនអាស្រ័យលើការចូលចិត្តរាវឬខាប់ដាំទឹកឲ្យពុះហើយកូរឲ្យសព្វរហូតដល់សាច់ត្រីប្រហុកបែកសាច់คล้ายទៅជាល្បាយទៅក្នុងទឹកចាក់ទឹកដែលកូរក្នុងឆ្នាំងដោយមានស្បៃដើម្បីចម្រោះយកតែផ្នែករាវរំងាស់ទឹកដែលចម្រោះឲ្យពុះម្ដងទៀតហើយអាចបន្ថែមគ្រឿងដូចជាស្ករតាមចំណង់ចំណូលចិត្តនោះវានឹងคล้ายទៅជាទឹកត្រីហើយអាចច្រកទុកដើម្បីរក្សាទុកបានចំពោះម្សៅត្រីដំបូងសាច់ត្រីត្រូវបានសម្អាតនិងធ្វើរួចបន្ទាប់មកកាត់ជាបំណែកតូចៗរួចកិនឲ្យคล้ายទៅជាបំណែកល្អិតបន្ទាប់មកទៀតបន្ថែមគ្រឿងដូចជាអំបិលឬស្ករតាមចំណង់ចំណូលចិត្តចុងក្រោយដាក់សាច់ត្រីដែលបានកិននិងលាយគ្រឿងរួចលីងនៅក្នុងខ្ទះក្តៅរហូតคล้ายទៅជាម្សៅត្រីដែលម៉ត់ល្អតើអង្ករអាចកែច្នៃធ្វើជាអ្វីខ្លះអាហារកែច្នៃមានច្រើនប្រភេទចេញពីអង្ករមានដូចជាបាយនំបញ្ចុកនំអន្សមនំបត់ត្រប៉ែប្រេងអង្ករឬអាហារច្រើនមុខទៀតតោះពួកយើងពិនិត្យមើលមុខអាហារនីមួយៗដំបូងត្រូវសម្អាតអង្ករដោយលាងនឹងទឹកស្អាតបន្ទាប់មកដាក់ទឹកល្មមឲ្យលិចអង្ករបន្តិចបន្ទាប់មកទៀតចម្អិនដោយប្រើកម្ដៅភ្លើងរហូតដល់ទឹកពុះហើយបន្ថយកម្ដៅភ្លើងបន្តិចរហូតដល់រីងទឹកអស់និងរីកគ្រាប់អង្ករនោះវានឹងคล้ายទៅជាបាយចុះចំណែកនំអន្សមវិញតើវាត្រូវបានបង្កើតដោយរបៀបណាដំបូងត្រូវត្រាំអង្ករដំណើបជាមួយនឹងទឹក
បន្ទាប់មកស្រង់អង្ករចេញពីក្នុងទឹកហើយទុកឲ្យស្រក់ទឹកអស់រៀបចំស្នូលដើម្បីដាក់ក្នុងអង្ករតាមចំណង់ចំណូលចិត្តអាចជាសណ្តែកសាច់ជ្រូកឬចេកវេចខ្ចប់ក្នុងស្លឹកចេកដោយចងរឹតឲ្យតឹងណែនល្អដាក់ស្ងោររហូតដល់អង្ករឆ្អិននោះវានឹងក្លាយទៅជាអន្សមចំពោះប្រេងអង្ករដំបូងយកគ្រាប់អង្ករកិនឲ្យម៉ត់คล้ายទៅជាម្សៅចាក់ម្សៅអង្ករដែលបានកិនរួចចូលទៅក្នុងប្រេងដូងឬប្រេងអូលីវតិចឬច្រើនតាមចំណង់ចំណូលចិត្តខាប់ឬរាវដាក់ប្រេងនិងម្សៅអង្ករដែលបានលាយរួចដាំឲ្យពុះនិងកូរឲ្យសព្វល្អបន្ទាប់មកផ្ទេរប្រេងដែលបានដាំពុះចូលទៅក្នុងដបផ្សេងទៀតដោយប្រើស្បែកត្រង់យកតែផ្នែករាវនោះវានឹងក្លាយទៅជាប្រេងអង្ករតើសណ្តែកសៀងអាចកែច្នៃធ្វើជាអ្វីខ្លះអាហារកែច្នៃមានច្រើនប្រភេទចេញពីសណ្តែកសៀងមានដូចជាទឹកសណ្តែកសៀងតៅហ៊ូប្រេងសណ្តែកឬអាហារច្រើនមុខទៀតតោះពួកយើងពិនិត្យមើលមុខអាហារនីមួយៗដំបូងត្រាំគ្រាប់សណ្តែកសៀងជាមួយនឹងទឹកស្អាតយកគ្រាប់សណ្តែកសៀងនិងទឹកដែលត្រាំទៅកិនឲ្យក្លាយជាម្សៅបន្ទាប់ពីកិនហើយប្រើស្បៃដើម្បីចម្រោះយកតែផ្នែករាវដាំទឹកដែលបានចម្រោះដោយប្រើកម្ដៅរហូតដល់ពុះនោះវានឹងក្លាយទៅជាទឹកសណ្តែកចោះចំណែកសៀងវិញតើវាត្រូវបានបង្កើតដោយរបៀបណាដំបូងត្រាំគ្រាប់សណ្តែកសៀងរហូតដល់រីកបន្ទាប់មកដាក់ដាំទឹកជាមួយគ្រាប់សណ្តែកដែលរីកហើយរំងាស់រហូតដល់គ្រាប់សណ្តែកឡើងផុយអាចច្របាច់បែកដោយប្រើម្រាមដៃសង្កត់ស្រង់គ្រាប់សណ្តែកចេញហើយទុកឲ្យស្រក់ទឹកអស់ដោយមានក្រណាត់ទ្រាប់ពីក្រោមរោយម្សៅដំបែទៅលើគ្រាប់សណ្តែកសៀងដែលបានចម្អិនរួចសម្ដៅចោលរយៈពេល1យប់យកគ្រាប់សណ្តែកសៀងដែលសម្ដៅចោលនោះចាក់ចូលទៅក្នុងក្រឡហើយផ្អាប់ទុកចំនួន2ថ្ងៃបន្ទាប់មកទៀតដាំទឹកឲ្យពុះក្នុងបរិមាណល្មមលិចគ្រាប់សណ្តែកហើយបន្ថែមគ្រឿងផ្សំតាមចំណង់ចំណូលចិត្តប្រៃឬផ្អែមរួចចាក់ចូលទៅក្នុងក្រឡដែលត្រាំគ្រាប់សណ្តែកផ្អាប់ទុករយៈពេល2សប្តាហ៍ឬច្រើនជាងនេះពេលនោះវានឹងក្លាយទៅជាសៀងដែលមានរសជាតិចំពោះប្រេងសណ្តែកសៀងដំបូងត្រូវយកគ្រាប់សណ្តែកសៀងលាងសម្អាតជាមួយទឹកស្អាតបន្ទាប់មកស្រង់គ្រាប់សណ្តែកសៀងចេញពីទឹកហើយទុកឲ្យស្ងួតបន្ទាប់មកទៀតដាក់គ្រាប់សណ្តែកសៀងចូលទៅក្នុងម៉ាស៊ីនសង្កត់ដើម្បីចម្រាញ់ឲ្យចេញជាតិប្រេងចេញមកពីខាងក្នុងគ្រាប់សណ្តែកសៀងពេលនោះយើងនឹងទទួលបានប្រេងសណ្តែកសៀងការកែច្នៃអាហារផ្ដល់នូវអត្ថប្រយោជន៍ជាច្រើនទោះជាយ៉ាងណាក៏ដោយអាហារកែច្នៃហួសកម្រិតពេកត្រូវបានគេស្គាល់ថាជាអាហារកែច្នៃកម្រិតខ្ពស់កំពុងទទួលបានប្រជាប្រិយភាពហើយយើងក៏ត្រូវពិចារណានៅក្នុងការទទួលទានអាហារប្រភេទនេះក្នុងបរិមាណសមល្មមផងដែរតើអាហារកែច្នៃមានគុណសម្បត្តិអ្វីខ្លះនៅពេលដែលអាហារត្រូវបានកែច្នៃវានឹងមានជម្រើសជាច្រើនដើម្បីទទួលទាននៅមុខអាហារដូចគ្នាឧទាហរណ៍ផ្លែស្វាយទុំត្រូវបានកែច្នៃទៅជាដំណាប់ស្វាយចាហួយឬចានដំណាប់ស្វាយដែលយើងអាចបរិភោគវាជាមួយនំប៉័ងបានម្យ៉ាងទៀតវាអាចរក្សាបានយូរជាងផ្លែស្វាយទុំដែលនៅស្រស់ឬយើងអាចដឹកជញ្ជូនអាហារប្រភេទនេះទៅក្រៅប្រទេសបើយើងផ្ញើផ្លែស្វាយទុំស្រស់វាពិតជាពិបាកហើយអាចខូចឬរលួយនៅពេលទៅដល់ទីកន្លែងផ្សេងទៀតម្យ៉ាងទៀតការផលិតអាហារប្រភេទនេះនិងការដឹកជញ្ជូនទៅកាន់ប្រទេសផ្សេងៗក៏ធ្វើឲ្យសេដ្ឋកិច្ចរបស់ប្រទេសរីកចម្រើនផងដែរតើអាហារកែច្នៃមានគុណវិបត្តិអ្វីខ្លះសពថ្ងៃនេះមានអាហារកែច្នៃជាច្រើនប្រភេទត្រូវបានបង្កើតឡើងនិងណែនាំឲ្យប្រើប្រាស់ពួកយើងត្រូវពិចារណាទៅលើអាហារទាំងនោះដែលកែច្នៃលើសកម្រិតដែលជួនកាលគេហៅថាអាហារកែច្នៃកម្រិតខ្ពស់អាហារកែច្នៃកម្រិតខ្ពស់មានផ្ទុកជាតិអំបិលស្ករឬខ្លាញ់ច្រើនដែលមិនល្អចំពោះសុខភាពជាពិសេសប្រឈមនឹងហានិភ័យនៃការកើតជំងឺមិនឆ្លងក៏ដូចជាបញ្ហាសុខភាពផ្សេងៗទៀតបើសិនបើពួកយើងទទួលទានច្រើនពេកអាហារកែច្នៃកម្រិតខ្ពស់មានដូចជាអាហារកញ្ចប់ឬអាហារដែលអាចបរិភោគបានភ្លាមៗក្រោយពេលហែកកញ្ចប់ការព្រួយបារម្ភផ្សេងទៀតគឺសារធាតុបន្ថែមដែលដាក់ចូលទៅក្នុងអាហារកែច្នៃដើម្បីរក្សាទុកអាហារឲ្យបានរយៈពេលយូរសារធាតុបន្ថែមឬសារធាតុដើម្បីរក្សាទុកផ្សេងៗត្រូវបានដាក់ចូលទៅក្នុងអាហារភាគច្រើន
សារធាតុទាំងនោះគឺសារធាតុគីមីនៅពេលដែលសារធាតុដើម្បីរក្សាទុកបានយូរទាំងនេះត្រូវបានប្រើប្រាស់មិនត្រឹមត្រូវឬញឹកញាប់ពេកវាអាចបង្កគ្រោះថ្នាក់ដល់សុខភាពមានអាហារកែច្នៃជាច្រើនប្រភេទដែលងាយស្រួលហើយអាហារទាំងនោះជួយឲ្យពួកយើងអាចបរិភោគនៅអាហារចម្រុះមុខអាហារកែច្នៃកម្រិតខ្ពស់ឬអាហារដែលមានសារធាតុរក្សាទុកបានយូរគឺជាការព្រួយបារម្ភព្រោះការទទួលទានច្រើនពេកអាចបង្កបញ្ហាដល់សុខភាពវាពិតជាមានសារៈសំខាន់ណាស់សម្រាប់សិស្សានុសិស្សក្នុងការស្គាល់និងយល់អំពីរបៀបដែលអាហារត្រូវបានកែច្នៃដូចនេះពួកយើងអាចធ្វើការសម្រេចចិត្តបានឲ្យកាន់តែប្រសើរដោយខ្លួនឯងនាពេលអនាគត